សូមស្ដីលោកអ្នកនាងមនស្សស្ដាប់វចុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំកើតជាការសម្ជួលកម្មវិធីផ្សាររបស់វចុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍ 9កើតខែចេឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2005រហូតដល់ 6 ត្រូវនឹងថ្ងៃទី 3ខែមិថុនាគ្រិស្តសករាជ 2017 លោកនាយកនឹងស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកនាយកនឹងបានស្ដាប់បទសន្ទនារបស់លោកខុងចក្រាបារមីជាមួយជនអនាមិកនៅកម្ពុជាស្ដីពីការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាតាមដោយសេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងស្ដីពីដំណោះស្រាយបញ្ហាបោះឆ្នោតនៅកម្ពុជានេតិសភើខ្មែររៀបរៀងដោយលោកសានសវិតបន្តមកមានន
ដែលនីតិបត្តិសង្គមខ្មែរនៅសតវត្សទី16ក្រោមការគៀបសង្កត់របស់សៀមនិងយួនបងប្អូនរួមជាតិជាទីគោរពរាប់អានពីសប្តាហ៍មុនខ្ញុំបានអធិប្បាយពីដំណើរជីវិតនយោបាយរបស់លោកសឹងអូថៃមកដល់ចំណុចទី4ដែលនិយាយពីលោកសឹងអូថៃក្រោយពីបារាំងបំរុងចាប់លោកជាលើកទី2លោកក៏បានសម្រេចចិត្តចេញទៅបង្កើត ចលនាអិសរៈរួមខ្មែរបំរើជាតិនៅភ្នំដងរែកម្ដុំទឹកថ្លាស្រុកចុងកលដែលមានលោកកៅតៈជាអ្នកចំណិតនិងជាបញ្ជាការរងរបស់លោករយៈពេលដែលលោកគ្រប់គ្រងចលនាអិសរៈរួមខ្មែរបំរើជាតិនោះលោកបានពង្រីកនិងពង្រឹងកងកម្លាំងតបបានជាង2000ពលទាហាន មានក្រុមបញ្ញវន្តមានមេបញ្ជាការច្រើនមុខសញ្ញានិងមានវិន័យគួរឲ្យសរសើរពិសេសលោកបានឃុំគ្រងលើប្រជាពលរដ្ឋបានសុខសប្បាយបង្កើតបានជាតំបន់សុខសានហើយប្រជាពលរដ្ឋមានទំនុកចិត្តលើក្រមអិសរៈរបស់លោកជាអណៃលោកបានពង្រីកចលនាអិសរៈនេះទៅដល់ខេត្តនានាមានខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តកំពង់ធំនិងខេត្តកំពង់ស្ពឺលើសពីនេះ លោកបានចោះសម្ព័ន្ធជាមួយពួកបញ្ញវន្តនៅគ្រប់ក្រសួងនៅតាមខេត្តនិងរាជធានីភ្នំពេញនិងរដ្ឋាភិបាលចំណងជាមួយមេដាបេដារបស់សម្តេចនរោត្តមសីហនុហើយស្នើសុំឲ្យជួយធ្វើបាតកម្មទៀមទាឲ្យបារាំងប្រគល់ឯករាជ្យមកកម្ពុជាវិញសម្រាប់ថ្ងៃនេះខ្ញុំសូមបន្តនៅគូលនយោបាយធំៗរបស់លោកសឿងហុងថៃដែលមានសេចក្តីបញ្ជាក់នៅក្នុងចំណុចទី5គឺ ការពង្រឹងគ្រឹះនៅក្នុងកងទ័ពពិសេសលោកចេះប្រមូលពួកបញ្ញវន្តដែលធ្លាប់មានតំណែងតំណងកាលដែលលោកនៅរៀននិងដែលលោកត្រូវជាប់គុកនយោបាយនៅប្រទេសបារាំងដូចជាលោកហងតុនហាសំបានបង្កើតសម័យសាធារណរដ្ឋលោកបានធ្វើជានាយករដ្ឋមន្ត្រីនៅស្រុក មុនធ្លាក់ឆ្នាំ1979លោកអ៊ីវយ៉ាងលោកសាំងសវ៉ាត់លោកគំរិតលោកអេសជូសំបានបង្កើតជាបញ្ញវន្តមួយរូបដែលលោកសឹងហ៊ុនថាញ់ទុកជាដៃស្ដាំរបស់លោកសម្បត្តិវង្សចោវិញលោកលឹកសំអឿនហៅកាយព្រឹកលោកពេងកិតជាអ្នកបច្ចេកទេសខាងវិទ្យុទ្រង់ចន្ទរង្សីនៅតំបន់ច្បារមូនខេត្តកំពង់ស្ពឺលោកអឹងមេងគ្រួយសំបានបង្កើត ជាវិស្វករខាងរ៉ែក្រោយមកបានជាកូនប្រសាររបស់លោកសឿងមកថាញ់បាននៅក្នុងសិភៅរបស់អ្នកគ្រូសឿងវង្សស៊ីនគាត់បានរៀបរាប់ពីអាពាហ៍ពិពាហ៍របស់គាត់ជាមួយលោកអ៊ុងមីងគ្រីនេះដែរបាទសុបិនមកជាវិញនៅមានពួកបញ្ញវន្តច្រើនទៀតដែលបានចូលមករួមក្នុងចលនាអិសរៈរួមខ្មែរបំរើជាតិនេះ តែក្នុងទីនេះខ្ញុំមិនបានលើកយកមកជម្រាបទាំងអស់បានទេតាមឯកសាររបស់អ្នកគ្រូសឹងវ៉ាស៊ីនអ្នកគ្រូបានអះអាងថាមូលដ្ឋានឬភ្នំដងរែកជាមូលដ្ឋានស្លពលអប់រំបណ្ដុះបណ្ដាលគំនិតស្នេហាជាតិគំនិតបដិវត្តគំនិតជាមេដឹកនាំវឹកវើនវិជាបច្ចេកទេសក្បួនខ្នាតទ្រឹស្ដីធ្វើច្បាប់ទម្លាប់ក្រឹតក្រម បង្កើតវិន័យដំឡើងយោធាពង្រីកចលនាអិសរៈពង្រីកអាណាខេត្តពង្រីកការសិក្សាសង្គមវិក្កយបព្វធរពិសេសមានតែកងទ័ពបើអត់ស្បៀងក៏ទៅមិនរួចដែរដូច្នេះហើយទើប
លោកពង្រីកខាងសេដ្ឋកិច្ចដើម្បីផ្គត់ផ្គង់ចិញ្ចឹមកងទ័ពដោយមិនបាច់ពឹងជំនួយពីខាងក្រៅគឺលោកសុងថៃនិងសហការីរួមគ្នាកិច្ចរៀនដីធ្វើចំការមួយដែលមានទំហំ3គីឡូម៉ែត្រក្រឡាដាំស្រូវនិងដំណាំផ្សេងៗសម្រាប់ជាស្បៀងរបស់កងទ័ពចំណុចទី6គឺជាជំហរជាតិនិយមចំពោះមុខសត្រូវបរទេស នៅឆ្នាំ1963មានខ្មែរតំណាងជៀមមីងបីនាក់មកលបួងសូមឲ្យលោកសឹងថាញ់ចូលរួមធ្វើសហប្រតិបត្តិការជាមួយយួនក្នុងការតស៊ូវាយបារាំងនិងយកឯករាជ្យមកឲ្យវៀតណាមនិងកម្ពុជាវិញចំពោះលោកសឹងថាញ់លោកយល់ពីគំនិតរបស់យួននេះច្បាស់ណាស់ព្រោះលោកបានត្រូវមីយួនហូជីមីងធ្លាប់បញ្ជូនភ្នាក់ងារគេ ឲ្យមកតាក់ទងនឹងលោកកាដាលោកនៅរៀននៅប្រទេសបារាំងនោះម្ដងមកហើយចុងបញ្ចប់លោកបាននិយាយដោះស្រាយជាមួយពួកយួនដោយស្រួលថាសុំជន់ជាតិវៀតណាមខំប្រឹងប្រែងនៅខ្លួនឯងក្នុងរណសិរ្សវៀតណាមបានហើយឯកម្ពុជាក៏ខំប្រឹងប្រែងខ្លួនឯងនៅរណសិរ្សកម្ពុជាដែរយើងមិនបាច់ចូលរួមជាមួយគ្នាទេព្រោះនាំឲ្យមានវិបត្តិទៅថ្ងៃក្រោយ ដោយហេតុថាជាតិយើងទាំងពីរនៅមិនទាន់យល់ចិត្តថ្លើមគ្នានៅឡើយចំណុចទី7បន្ទាប់ពីសន្និសីទនៅទីក្រុងបាន់ឌុងនៅប្រទេសឥណ្ឌូនេស៊ីឆ្នាំ1966សម្ដេចនរោត្តមសីហនុបានសម្រេចចិត្តជួយយួនកុម្មុយនីសដោយអនុញ្ញាតឲ្យយួនជាកុងអាចដាក់មូលដ្ឋានទ័ពយួនជាកុងនៅក្នុងទឹកដីខ្មែរដើម្បីឲ្យយួនជាកុង មានលັດធិភាពទៅវាយកកម្ពុជាក្រោមដែលពួកយួនថាយួនកាំងតបូងនេះជាគំនិតឆ្កមឆ្កងរបស់ស្ដេចខ្មែរនរោត្តមសីហនុដែលប្រអងពុំមានសតិគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសតទៅសោះដោយប្រអងមានបន្ទូលថាខ្ញុំជួយយួនរហូតដល់អស់រាជបល្ល័ងរហូតដល់ទៅពួកលោកមលសេរីមតៈអិនតំជេងហេងចក្រពត្តិយមអាមេរិកទម្លាក់ខ្ញុំ យកខ្ញុំទៅជំរះដោយខ្ញុំជាអ្នកប្រហាជាតិខ្ញុំជួយយួនដោយសារតែយួនប្រយុទ្ធយកឯករាជ្យឲ្យមាតុភូមិខ្លួនហើយចង់ឲ្យមាតុភូមិខ្លួនបានរួមរងគ្នាជាក្រុមមួយគឺវៀតណាមខាងជើងវៀតណាមខាងត្បូងបាទចំពោះបន្ទូលរបស់សម្ដេចនរោត្តមសីហនុនេះខ្ញុំបានបកស្រាយពន្យល់ជាសាធារណៈច្រើនលើកមកហើយថាយើងស្ដាយដោយខ្មែរយើងមានស្ដាច់ដែលមិនបានគិត ពីវិសាលភាពនៃមាតុភូមិរបស់ព្រះអង្គឬរបស់ជាតិខ្មែរនៅត្រឹមណាផងបាទសូមបើកវចោជាការពិតដែនដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរដែលប្រធានាធិបតីបារាំងវ៉ាំងសុងអូរីយ៉ូលបានកាត់ទៅឲ្យយួនបៅដែរនៅថ្ងៃទី4ខែមិថុនាឆ្នាំ1969នោះទេតើពេលនោះទឹកដីកម្ពុជាក្រោម នៅក្នុងការគ្រប់គ្រងរបស់ព្រះអង្គដែរមិនក៏ព្រះអង្គមិនទៀមទាតវ៉ាពីបារាំងមកវិញហើយនៅឆ្នាំ 1962 លោកបណ្ឌិតត្រឿងកាងក៏បានសុំព្រះអង្គប្តឹងយកទឹកដីកម្ពុជាក្រោមមកវិញដែរតែព្រះអង្គមិនព្រមបាទសុបិនវងកញ្ចក់វិញចំពោះមហាគ្រោះថ្នាក់ដ៏អាក្រក់សម្រាប់មាតុភូមិកម្ពុជាដែលសម្ដេចនរោត្តមសីហនុ ប្រគល់ទឹកដីកម្ពុជាកណ្ដាលឲ្យទៅយួនជាកុងដាក់កងទ័ពដ៏ច្រើនលុលុបនេះហើយដែលលោកសឹងថាញ់ផ្ដាច់ញ្ញាសសេលិខិតចំនួន4ផ្ញើទៅជូនអាយដាមអ៊ូនូនាយករដ្ឋមន្ត្រីប្រទេសភូមាលិខិតសម្ងាត់ផ្ញើទៅថ្វាយសម្ដេចនរោត្តមសីហនុលិខិតចំហផ្ញើទៅសម្ដេចប៉ែននុតលិខិតចំហផ្ញើទៅលោកលន់នល់មកខ្ញុំសូមជម្រាបបងប្អូនផងដែរថា ក្នុងពេលកន្លងមកខ្ញុំបានអានលិខិតទាំងអស់នោះជូនបងប្អូនស្ដាប់រួចមកហើយដែរលិខិតទាំងអស់នោះបានបង្ហាញពីមហាគ្រោះថ្នាក់ដោយសារការសម្រេចចិត្តខុសរបស់សម្ដេចនរោត្តមសីហនុដែលជួយយួនគុំនេះនោះឯងបាទខ្ញុំសូមផ្អាកត្រឹមប៉ុណ្ណេះខ្ញុំនឹងបន្តនៅគូគំនិតធំៗនៅសប្ដាហ៍ក្រោយ មុននឹងបែកគ្នាពីបងប្អូនរួមជាតិខ្ញុំសូមបញ្ជាក់ចំណុចមួយដ៏សំខាន់ណាស់តើបងប្អូនមានចាប់អារម្មណ៍
ពីការកំណត់យកថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះដែលជាថ្ងៃខួបទី68ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែរឬទេ ថ្ងៃទី4ខែមិថុនាឆ្នាំ1949ជាថ្ងៃដែលប្រធានាធិបតីបារាំងបានកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅស្ដេចយួនបោដាយដោយបារាំងមិនបានសុំការអនុញ្ញាតពីស្ដេចខ្មែរមួយម៉ាត់ផងទេតែទោះជាយ៉ាងណាក៏ដោយក៏បងប្អូនខ្មែរកម្ពុជាក្រោមដែលភ្លេចពីការរំលឹកធ្វើបុណ្យខួប នៃការបាត់បង់ទឹកដីកម្ពុជាក្រោមនេះដែរពេលនេះឆ្នាំនេះពួកកញ្ចាស់យួនវាផ្គាប់ចិត្តយួនទើបវានាំគ្នាលើកយកថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មកបំផ្លាញគម្រោងការរំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមរបស់ខ្មែរគ្រប់គ្នានេះឯងដូច្នេះយើងជាខ្មែរត្រូវតែថ្កោលទោសដល់ពួកកណ្ដាលអំណាច ដែលបានលូកដៃមកក្តិចត្រួយនៃព្រលឹងខ្មែរស្នេហាជាតិរបស់ពួកយើងជាខ្មែរមានតំណតកូលពីសម័យអង្គរមកភ្ញាក់ឡើងបងប្អូនសូមកុំភ្លេចកំណើតរបស់ពូជកម្ពុជារដ្ឋឲ្យសោះតែយើងខ្ញុំសូមកោតសរសើរដល់បងប្អូនខ្មែរនៅប្រទេសបារាំងដែលនាំគ្នាធ្វើបុណ្យរំលឹកខួប ទី68ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមរបស់យើងគ្រប់គ្នានេះខ្ញុំសូមផ្ដែផ្ដាំបងប្អូនរួមជាតិកុំយកតម្រាប់ពួកកញ្ចាស់យួនដែលនៅកាន់អំណាចក្នុងរដ្ឋាភិបាលឌីរីឆានហ៊ុនសែនសពថ្ងៃនេះឲ្យសោះនេះជាភាពក្បត់ជាតិធ្ងន់ណាស់បងប្អូនពីខ្ញុំបាទជាតិថងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់ដ៏ស្មោះសូមអរគុណនិងសូមជម្រាបលា